បាទអនុញ្ញាតគ្រប់នឹងជំរាបសួរត្រាប់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទស្មាពីដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជួនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាសូមជួយសារផងមិនអស់លុយទេតាំងឲ្យជាឆ្នាំធម្មជាតិជាបាការជឿជោគចាប់ចង្កេះយ៉ាងពូកែស័ក្តិសិទ្ធបាទមនុស្សបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe ឡាយនិងShare ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបងប្រុសម្នាក់ដែលបាទដែលអ្នកដែលមានកញ្ញា Facebook មួយបានចែករំលែកបទពិសោធន៍នៃការឈឺចង្កេះរបស់គាត់ក្រោយពីគាត់បានធ្វើការធ្ងន់គាត់លេបថ្នាំពេទ្យបាទលាបប្រេងរឹតបាទបាត់កាអៀបាទជាបាទច្រើនថ្ងៃបាទមកក៏នៅតែមិនបានធូរស្បើយបាទនៅតែឈឺមិនបាត់ថែមទាំងឈឺលើដើមទៀតផងថ្ងៃមួយប្រពន្ធរបស់គាត់បានទិញតាំងអោមកបាទសោកបាទជាមួយសាច់ជ្រូកបាទចិញ្ច្រាំហើយគាត់បានហូបមួយចានដែរបាទបាទស្រាប់តែពេលយប់បន្តិចគាត់លែងឈឺងើបអង្គុយបានដើរបានបាទចង្កេះដែលឈឺបាទឈឺសូនឆឹងប្រក្លាធម្មតាបាទតែគាត់ចាប់ដើមបាទសាកធ្វើពលកម្មធ្ងន់ធ្ងរបាទទៀតស្រាប់តែឈឺទៀតគាត់ក៏ទិញតាំងអោពីបាច់យកមកស្ងោមួយបាច់អត់ដាក់សាច់បាទដាក់តែទឹកត្រីអំបិលស្ករបាទមួយម៉ោងបាទក្រោយមកស្រាប់តែបាត់ឈឺគាត់ក៏ចាប់ដើមស្ងោញ៉ាំ3ទៅ4ថ្ងៃបាត់ឈឺរហូតបាទមកគាត់ផ្ដាំទៀតថាត្រូវពិនិត្យមើលតាំងអោណាដែលធំស្លោល្អគួរកំប្រើហូបប្រខ្លាចប៉ះពាល់ដោយសារធាតុគីមីគាត់បាត់បេះម្ដងហើយបាទមកគួររើសតាំងអោណាដែលមានដើមតូចតូចទៅល្អបាទបើសូមអ្នកដែលបាទរមែងឈឺចង្កេះគួរសាឡបងធ្វើញ៉ាំដោយមិនចាំបាច់ខ្លាចថាមានផលប៉ះពាល់អ្វីទេព្រោះវាគឺជាបន្លែសម្រាប់ឲ្យយើងទទួលទានធម្មតាស្រាប់ហើយបាទបើអញ្ចឹងគឺបាទសម្រាប់បាទជីតាំងអោនេះដែរគឺវាពិតជាមានប្រសិទ្ធភាពមែនតើសម្រាប់ការបាទជួយបាទព្យាបាលបាទនៅការឆ្លោះចង្កេះបាទអញ្ចឹងបងប្អូនណាដែលមានបាទជំងឺបាទឬក៏ការឆ្លោះចង្កេះនេះសូមបាទសាឡបងទាំងអស់គ្នាបាទអញ្ចឹងព័ត៌មានខ្ញុំបានជូននេះក៏មានតែប៉ុណ្្នឹងដែរសូមអរគុណនិងសូមគោរពលា